会等你出现，一起天涯行，不用问不要说结局，或如果拥抱的日子彼此心动，原是一分时过前世约定，听花落看烟雨，为山水宿命，转身间模糊了熟悉的容颜，想留下飞逝一世人中，只为你轻声ខ្ញុំមកវិញខាងក្រៅគ្រោះថ្នាក់ណាតាពួកឯងជាអ្នកណាហេតុអីក៏ហក់ខ្ញុំម្ដងហើយម្ដងទៀតត្រៃមានមនុស្សស្រីម្នាក់និយាយប្រាប់នាងថាបើថ្ងៃក្រៅកំណុំក្នុងចិត្តរបស់នាងមិនតន់រំសាយអាចទៅមើលអសារលើស្ពានបានក្រពួយនេះខ្ញុំទុកទៀតក៏គ្មានប្រយោជន៍ដែរយកល្អទុកឲ្យពួកឯងលេងចុះពូរបស់ខុងខុងមិនបានជាធំចឹងមកវុយអីចាំមិននឹងតាមប៉ាតើខ្ញុំដឹងចប់ម៉ៃមួយអាចជួយបងខុងខុងបានចាំម៉ៃអីឯងចូលក្នុងគំនុំនេះជីវិតរបស់ឯងគឺជារបស់យើងលែងជារបស់ទេវតាទៀតហើយសូមប្រមៃហ៊ុនស៊ីប្រធានសមាគមដល់ទូបង្គំចាំជាសម្ដីឆ្លោះជាងមាត់តោទៅទៀតនិយាយតែមានកិច្ចការអីបាន100យើងសូមប្រមៃហ៊ុនស៊ីប្រធានស្មៅទឹមទូបង្គំយកទៅជួយមនុស្សចាំជាសម្ដីឆ្លោះជាងមាត់តោតែទៀតប្រមៃហ៊ុនស៊ីនិយាយឲ្យត្រូវធ្វើតាមសូមប្រមៃហ៊ុនស៊ីកុំប្រាក់កាឡាសោះឯងមិនខ្លាចពេកដែលឯងនិយាយចេញមកយើងអាចនឹងលេបយកឯងទេអីទូបង្គំមិនលាក់បាំងទេពិតជាល្បីឈ្មោះប្រមៃហ៊ុនស៊ីណាហើយទូបង្គំពិតជាមានអារម្មណ៍ថាភិតភ័យពិតមែនយើងហាត់កំពីសបាយដោយបំណងទៀមទាឲ្យអ្វីអ្វីដោយបំណងស្របតាមយើងគឺល្អប្រឆាំងនឹងយើងគឺអាក្រក់នៅក្នុងលាងពោះនេះយើងគឺជាម្ចាស់ឲ្យតែឯងគោរពតាមកលការរបស់យើងយើងមិនប៉ះពាល់ឯងទេបែរអញ្ចឹងប្រមាណពិតជាសម្រាប់មនុស្សរាប់មិនអត់ដូចពាក្យចោចចាំអារម្មណ៍ដែរទេត្បិតតែជីវិតអរិយជីវិតមនុស្សមិនអស់ចាសម្រាប់យើងតែយើងមិនកាច់សាហាវដោយពាក្យចាំអារម្មណ៍ទេអរិយនិងមនុស្សយើងក៏ធ្លាប់សម្លាប់លេបចូលក្នុងលាងពោះដោយចិត្តឯងអ្នកខ្លះមានកំណត់មកលើយើងអាលឥតតកោចាងធ្លាប់ជួយយើងកាលពីលើកមុនយើងសន្យានឹងគេបើមានមនុស្សយកថ្មពោះនេះ100ជើងយើងនឹងបំពេញបំណងឲ្យគេឯងគិតឲ្យច្បាស់លាស់ណាទោះបីភាពមានបានស្ដុកស្ដំឬក៏កម្លាំងធៀបយើងអាចប្រកល់ឲ្យឯងបានឬមួយក៏ឯងចង់យកឱកាសនេះ
ឺដើម្បីជួយមនុស្សទេទូបង្គំចង់បានតែស្មៅទឹកមិនចង់បានអ្វីផ្សេងទេអ្វីដែលមានពឹសខ្លាំងបីចំហ៊ានអាចមានស្មៅបាត់សាបយើងបានតាំងសិលខ្លះជាពុះពីបរានស្មៅទឹកមួយនេះរបស់កម្ដរជីវិតយើង 5,000 ឆ្នាំមកនេះវាតាំងសិលជាមួយនឹងយើងរហូតធម្មពលរបស់វាគឺកាន់តែខ្លាំងក្លាកំថាត្រឹមតែសន្លប់ទូបីសតអង្ហែមចុងក្រោយក៏អាចធ្វើឲ្យគេរស់ឡើងវិញដែរយើងយល់ព្រមនឹងឲ្យឯងហើយយើងមិនកលាស់សម្លេងនោះទេប៉ុន្តែឯងដណ្ដើមវត្ថុទិព្វរបស់យើងធ្វើឲ្យយើងមិនស្រួលក្នុងចិត្តមិនដូចបំណងថ្ងៃក្រោយបើសិនជាយើងជួបឯងយើងនឹងសម្លាប់ឯងចោលអរគុណប្រមាណហ៊ុនស៊ីព្រះគ្រូខ្ញុំចាំព្រះគ្រូយូរហើយពួកអញទៅចុះប្រមាហ៊ុនស៊ីខ្ញុំមានរឿងមួយចង់សួរសួរមកប្រមាឡោះហើយដែលស្គាល់គ្រូយ៉ាងសេងទេមិនក៏យើងមកដឹងមិនត្រឹមតែដឹងទេដឹងច្បាស់ទៀតផងបើថ្ងៃក្រោយយើងបានជួបវាយើងនឹងបកស្បែករបស់វាហត់ឈាមរបស់វាសូមប្រមារៀបរាប់បន្តិចពួកខ្ញុំមានកំណុំធំធេងជាមួយវាប៉ុន្តែមិនសូវស្គាល់វាច្បាស់ក៏មិនដឹងថាមានវិធីអាចទប់ទល់វាបានទេអាម្នាក់នោះវាទៅតឡើងធំនៅស៊ីហឺប្រហែលឆ្នាំតែប៉ុណ្ណោះប៉ុន្តែពេលវេលាដែលវានៅស៊ីហឺគឺច្រើនជាងយើងតែបន្តិច100ឆ្នាំមុនវាបន្លំខ្លួនធ្វើជាកំឡោះម្នាក់បន្លំចូលលាងពោះវាថែមទាំងយកចិត្តយើងបានទៀតផងយើងមិនដឹងថាបានផឹកថ្នាំសម្ដំអីទេបែរជាឆ្លក់វង្វេងជាមួយវាចុះក្រាមអាទិត្យក្រោយមកយើងគ្រាន់តែដឹងថាវាមកលួចស្មៃទឹករបស់យើងយើងប្រដៅវាមួយប្រាយបណ្ដេញវាចេញពីលាងពោះពីពេលនោះមកយើងស្អប់បំផុតគឺប្រុសចិត្តក្បត់នាងតូចឯងពិតជាធ្វើឲ្យយើងត្រេកអរមែនបើសិនជាឯងថ្ងៃក្រោយក្បត់នឹងគេប្រយ័ត្នយើងយកជីវិតឯងទៅក្រាបទូប្រម៉ែប្រមាហ៊ុនស៊ីដឹងពីសាវតានឹងចំណុចខ្សោយរបស់វាទេមិនដឹងទេពេលវាចាញ់ទៅវិញបោកប្រាស់យើងយកបានផ្ទះមួយកន្លែងឆ្មាមួយក្បាលហើយនឹងសៀវភៅមួយក្បាលទៀតផងអញ្ចឹងតើយាយលើយាយឆ្មាខ្មោចក្រែហើយនឹងអរិយសិភៅដែលនិយាយរឿងខ្ទេចខ្ទេចនោះតាមមែនទេឯងធ្លាប់ជួបពួកវាហ៎មិនត្រឹមតែធ្លាប់ជួបទេបើបានជួបនឹងពួកអាចារ្យចង្រៃទាំងអស់នោះទៀតប្រាប់ពួកវាទៅបើសិនជាមិនព្រមត្រឡប់មកវិញប្រយ័ត្នថ្ងៃណាមួយយើងនឹងរុះធ្នើវាចោលដុតសរសៃសូត្រវាពន្លះឆ្អឹងវាដុតกระดาษរបស់វាធ្វើឲ្យវាចង់រស់មិនបានស្លាប់ក៏មិនកើតអស់ប្រកົນប្រមាណនេះសិនហើយឈប់សិនថ្ងៃក្រោយបើជួបនឹងលោហើបំផ្លាញយុទ្ធសិលវាបានហើយយកយល់ដល់យើង
ទុកជីវិតឲ្យវាផងទុកចិត្តចាខ្ញុំមកហើយយើងគឺជាអ្នកបង្កើតឯងចេញមកបើយើងមិននាំឯងចេញទៅតើនរណានាំទៅលើលោកនេះអ្នកណាក៏បាត់បង់មិត្តបាត់បង់កូនបាត់បង់ឪពុកម្ដាយមានរាប់លានអ្នកគ្មាននរណាមួយរស់នៅលើលោកនេះមិននឹកដល់សាច់ញាតិខ្លួនឯងដែលបាត់បង់ទៅនោះទេប៉ុន្តែហេតុអ្វីបានជាមានតែឯងម្នាក់រស់នៅក្នុងគំនូបើសិនជាគ្មានយើងជួយឯងទេឯងគិតថាឯងស្លាប់ហើយរស់ឡើងវិញបានហើយឥឡូវនេះឯងក្រទៅជួយធ្វើកិច្ចការឲ្យយើងខ្ញុំអាចជួយឯងនឹងចាងជុំនិញចេញទៅក្រៅបានក៏ហក់ពួកវាទៅយើងអាចនាំពួកឯងចេញទៅក្រៅបានយកស្មៅទឹកឲ្យយើងមកយើងអាចជួយឯងចេញទៅក្រៅបានគេសួរហើយសួរទៀតទើបខ្ញុំស្លុតស្មារតីទើបបានជាខ្ញុំត្រូវគេគ្រប់គ្រងមិនអាចមិនទៅលោកបានទេដោះសារតែលោករស់ដោះសារគេគ្រប់គ្រងអារម្មណ៍មិនបានជារឿងសំហេតុផលតាមមើលទៅឥឡូវនេះជាសើចង់ឲ្យពួកយើងជិះរកស្មាក់តាប់ឲ្យវាបន្តមកមានរំជើបបាយក្តាមយកប្រម៉ាហ៊ុនស៊ីស្អប់វាដល់ឆ្អឹងយុទ្ធសិទ្ធក៏ខ្លាំងក្លាបើវាទៅយកខ្លួនឯងច្បាស់ជាយកមិនបាននោះទេបើតាមសវណ្ណីរបស់ប្រម៉ាហ៊ុនស៊ីកាលពី100ឆ្នាំមុនវាចង់លួចស្មាក់តាប់ទៅហើយខ្ញុំចង់ដឹងថាវាយកស្មាក់តាប់ធ្វើអីទៅມັນខ្វល់ថាវាយកធ្វើអីទេយើងត្រូវការពេលស្មាក់តាប់ឲ្យបានល្អដាច់ខាតកុំឲ្យវាយកបានក៏ប៉ុន្តែនៅមានរឿងមួយទៀតថ្មពុះត្រូវប្រម៉ាហ៊ុនស៊ីយកទៅវិញពួកយើងមិនអាចនាំចាំងជំនាញទៅស៊ីហើវិញទេតើគួរធ្វើយ៉ាងម៉េចល្អទៅខ្ញុំអាចប្រើជក់ហូស៊ីងដើម្បីបំឯកំនូននេះបើធ្វើអញ្ចឹងកំនូននេះមាននឹងត្រូវបំផ្លាញលែងមានវត្តមានទៀតមានវិធីផ្សេងទៀតទេកំនូននេះទៅបីជាស៊ីជាអ្នកគ្រប់គ្រងទៅមានវិញ្ញាណប៉ុន្តែជាកំនូនរបស់ចាំងជំនាញបើចាំងជំនាញព្រមទម្លាក់ចោលនៅកំនុំក្នុងចិត្តកំនូននេះវានឹងលែងមានវិញ្ញាណពួកយើងនឹងត្រូវបញ្ជូនចាញ់ក្រាដល់ខ្លួនឯងឬមួយសាន់ពុកពិតជាទុកគេមិនបានមែនខ្ញុំគឺជាមនុស្សស្លាប់បាត់ទៅហើយច្រើនឆ្នាំមកនេះបានរាប់អានមិត្តជាមួយនឹងចុងនិងខ្ញុំពេញចិត្តណាស់ទៅហើយចុងនិងត្រឡប់ទៅវិញទៅល្មមលែងដៃហើយ
គ្រូសាចាងត្រូវការអ្នកប្រុសថែទាំទៀតលែងដៃហ៎លែងដៃចាំមិនទៅបើអាចលែងដៃបានមែនខ្ញុំចាំបាច់រងចាំដល់ថ្ងៃនេះដែរចង់នឹងបើសិនជាស្អប់គួរទៅស្អប់ភ្លើងឆេះកាលពីលើកនោះមិនជល់ចិត្តពិបាកនឹងរស់ខ្ញុំមិនសម្លាប់ប៉យិនតែប៉យិនស្លាប់ដោយសារខ្ញុំសានពុខ្ញុំលែងមិនកើតទីខ្ញុំមិនដាច់ចិត្តពីឯងថែមទាំងរាជខ្លួនទៀតខ្ញុំរាជខ្លួនណារាជខ្លួនណារាជខ្លួនរឿងអីទៅខ្ញុំអាចមិនចិត្តរបស់លោកស្រ័យចំណងក្នុងចិត្តលោកបានតែបើសិនជាមិនជោគជ័យទេខ្ញុំមានតែប្រាស់រូបមន្តសម្ងាត់របស់អារ៉ាមហូស៊ីងដើម្បីបំបាត់ការចងចាំរបស់លោកឲ្យលោកបំភ្លេចរឿងកន្លងផុតទៅអញ្ចឹងក៏បានដែរអញ្ចឹងក៏បានសំសម្ដេចធ្វើដំណើរទៅបានទទួលជ័យជំនះត្រឡប់មកវិញទូលបង្គំនិងធៀមស្រាជូនសម្ដេចទីនេះជាកន្លែងណាខុងខុងអ្នកទាំងពីរអេគំនូនេះដូចជាធ្លាប់ឃើញអេធ្លាប់ឃើញនៅកន្លែងណាអញ្ចេះអេនេះអេណាខុងខុងឬមួយគេដឹងខ្លួនចេញទៅក្រៅតាមរូបពួកយើងប៉ះហើយហើយប៉ុន្តែវាអាចមានរឿងផ្សេងកើតឡើងជារឿងអីទៅតើគ្រូសាស្ត្រចាស់មកតាដឹងហើយអ្នកមានគុណសូមទទួលការគោរពអំពីខ្ញុំអេអ្នកប្រុសចាងតើអ្នកប្រុសធ្វើអីនឹងអ្នកមានគុណទាំងពីរដែលបានជួយសង្គ្រោះអូប្រុសរបស់ខ្ញុំខ្ញុំចង់សុំទោសអ្នកប្រុសទៅវិញទេវត្ថុទុកក្នុងគ្រួសាររបស់លោកនៅស៊ីហឺត្រូវប្រមាណហ៊ុនស៊ីយកទៅវិញបានហើយមិនអីទេមិនអីទេឲ្យតែអាចជួយអូប្រុសរបស់ខ្ញុំបានកុំថាឡើយដុំថ្មម្ដុំទោះបីជាត្រូវលះបង់គ្រួសារចាងទាំងមូលក៏ខ្ញុំមិនជ្រួញចិញ្ចាំសូម្បីតែបន្តិចបងប្រុសអ្នកបម្រើគ្រួសារយើងមិនក៏ខ្លាចទៅជាអ្នកលេងហ៊ីអហ៊ុននាងធ្វើអីនឹងនាងឈិនពួកយើងនៅក្នុងគំនូណាឡាយទេនៅក្នុងគំនូឯង
ក្រាញ់ចេញមកបាត់ហើយតាអ្នកទីមួយដែលជាងចូលមកដល់ភូមិមកគ្រឹះចាំងមានន័យថាចូលក្នុងគំនូទី1បន្ទាប់មកចូលតែជួបនឹងសានពុគឺចូលតែក្នុងគំនូទី2ពួកយើងតែតែចេញមកពីគំនូទី2ឥឡូវនៅក្នុងគំនូទី1នេះនិយាយឡើងខ្ញុំវល់មុខអស់ទៅហើយអញ្ចឹងតើបានជាខំខំមកនៅក្នុងជីវិតថាងអ្នកប្រុសចាំងតាធ្លាប់លឺឈ្មោះគ្រូសាយ៉ាងសេងទេអត់ទេខ្ញុំមិនធ្លាប់ឮទេបែរអញ្ចឹងចម្លែកហើយពួកខ្ញុំនៅក្នុងគំនូមកឃើញសានពួករស់ឡើងវិញម្យ៉ាងទៀតចាំងចងនឹងចូលទៅក្នុងគំនូសត្វមានពាក់ព័ន្ធនឹងគ្រូយ៉ាងសេងអឺអ្នកទី2ដឹងរឿងនេះតាំងពីពេលណាខ្ញុំចាំមិនអភិមមកគ្រូចាំងមានអារម្មណ៍ថាចម្លែកទៅហើយតែខ្ញុំចាប់អារម្មណ៍ទីនេះត្បិតតែខាងក្នុងមើលទៅវាមិនសូវខុសពីខាងក្រៅហើយមានមេឃស្ទុំមេឃភ្លឺប៉ុន្តែតាមផ្លូវខ្ញុំចេញមកពីជីស៊ឺថាងពិតជាមិនឃើញអ្នកផ្សេងទៀតទេខ្ញុំគិតជម្រឿផ្សេងទេសម្បីអ្នកជ្រៀងហេនៅខាងក្រៅត្បិតតែមើលទៅមិនខុសពីមនុស្សធម្មតាតែពួកគេមិនជាមនុស្សរស់បើជាមនុស្សរស់ខ្ញុំប្រកាសជាមានអារម្មណ៍ដឹងពីក្តីស្រឡាញ់និងកំហឹងក្នុងចិត្តពួកគេប៉ុន្តែខ្ញុំមើលឃើញតែភាពស្អប់ខ្ពើមចំពោះលោកប៉ុណ្ណោះដូច្នេះពួកគេសុទ្ធតែប្រលឹងអយុត្តិធម៌ដែលលោកធ្វើឆ្លងសុំនៅនឹងឈិនជឿខ្ញុំហើយដល់ប្អូនប្រុសខ្ញុំផងទៅឯក្បាលទៅមើលឯចុះមួយថ្ងៃមួយថ្ងៃមិនធ្វើកិច្ចការត្រឹមត្រូវទេពុកប្រកុលថ្មពស់ឲ្យតែឯងតើឯងធ្លាប់យកចិត្តទុកដាក់នឹងចំនួនគ្រួសារយើងទេមួយថ្ងៃមួយថ្ងៃគិតតែពីដើរលេងសប្បាយឯងក៏បីទៅពុកទេឯងត្រូវតែធានាពីថ្ងៃនេះតទៅឯងមិនទៅលេងហ៊ីទៀតទេមិនចឹងទេកុំថាឡើយដើរចេញពីផ្ទះនេះបានខ្ញុំចូលចិត្តស្ដាប់ហ៊ីតើមានអ្វីខុសទៅចុងនេះចុងនេះសូមគោរពអ្នកប្រជាងថ្ងៃក្រោយមិនឲ្យឯងនៅក្បែរអពរខ្ញុំទៀតទេបើសិនជាគេហ៊ានទៅរោងហ៊ីទៀតឯងគេចចេញទៅគាត់ចង់មកគឺមកមិនចង់មកគឺមិនចង់មកខ្ញុំមានហេតុផលអីត្រូវដេញគាត់ចេញនោះវាឲ្យប្រាក់ឯងប្រមាណខ្ញុំឲ្យទ្វេដងមិនឲ្យបាត់បង់សុំបីទៅម៉ាស៊ីនមិនចង់បានប្រាក់មិនខ្លាចស្លាប់មិនភ្លេចទុននទីខ្ញុំជៀងហ៊ីគឺសិល្បៈមិនមែនជាអ្នកសំទានទេចុងនេះគឺជាអ្នកកាន់ចង្កូតគ្រួសារយើងមួយថ្ងៃពីថ្ងៃគិតទៅពីទៅមើលហ៊ីតើសមដែរទេហ៎ដូច្នេះអ្នកប្រុសក៏យកភ្លើងទៅដុតរោងហ៊ីខ្ញុំមិនអាចមើលចំនួនគ្រួសារចាងគ្រួសាររលីក្នុងដៃខ្ញុំដើមឡើយក្រត់ទៅចោលបណ្ដៅគេតែប៉ុណ្ណោះស្ថានភាពយ៉ាងម៉េចទៅហើយស្លាប់អស់ហើយស្លាប់ហើយស្លាប់ទាំងអស់ហើយចង់ឲ្យពួកគេឃ្លាតឆ្ងាយពីគ្នាប៉ុន្តែមិននឹកស្មានថាបែរជាដុតសម្លាប់ពួកគេទាំងអស់ទៅវិញជីវិតពួកគេរាប់សិបនាក់ណាខ្ញុំក៏ស្ដាយក្រោយដែរមិននឹកស្មានថាលទ្ធផលទៅជាបែបនេះប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំគិតមិនយល់អ្នកជ្រៀងហ៊ីដែលមួយថ្ងៃមួយថ្ងៃតោងទាមជុំនេះនោះបែរជារស់នៅក្នុងគំនូខ្ញុំខ្លាចជុំនេះដឹងពីរឿងដែលខ្ញុំយកភ្លើងទៅដុតរោងហ៊ីទើបបានចាត់មនុស្សឲ្យទៅលួចគំនូមួយផ្ទាំងនោះនរណាគេលេចអាយចង់ធ្វើលេចលេចទៅមនុស្សស្មានថាគំនូនោះបែរជាស្រូបចុងនិងចូលទៅខាងក្នុងទៅវិញពិតជាស្មានមកដល់មែនសង្កាមខ្លួនឯងមិនគួររស់សិនពូទោះស្លាប់ក៏មិនដឹងថាលោកគឺជាអ្នកសម្លាប់គេដែរហើយអ្នកដែលដឹងរឿងគឺចាំងចុងនិងបងប្រុសរបស់លោកលោកកថានៅក្នុងបន្ទប់សៀវភៅមួយខាងថ្ងៃគេដូចជាមនុស្សពិការគឺរសាតសានពួកមិនទេគេធ្វើដើម្បីអ្នកប្រុសតែប៉ុណ្ណោះអ្នកប្រុសកថាខ្លួនឯងជួយគេទៅទៅវិញមកខាងនេះជុំនេះ
ឯងយ៉ាងម៉េចទៅហើយនោះអើមិនក៏ឯងផឹកស្រាអញ្ចឹងនេះឯងផឹកសបងជាកំហុសរបស់ខ្ញុំចុះក្រោយមកហាត់អីបានអ្នកប្រាក់ចូលទៅក្នុងគំនូក្រោយមកមានមនុស្សម្នាក់ឈ្មោះហលលើមរោខ្ញុំប្រាប់ថាអាចជួចជងនិងចេញទៅក្រៅអវ័យជាធ្នូគឺខ្ញុំចូលទៅក្នុងគំនូនោះជីវិតមួយផ្ដូរជីវិតមួយអ្នកប្រាក់ស្គាល់ឡើយហើយឪពុកខ្ញុំធ្លាប់ធ្វើចំនួននៅស៊ីហឺធ្លាប់លើឈ្មោះរបស់គេពេលដែលគេរកឃើញខ្ញុំខ្ញុំកាន់តែជឿជាក់លើគេតែស្មានមិនដល់បែរជាឃុំខ្ញុំនៅក្នុងគំនូទុកឲ្យអ្នកជ្រៀងហ៊ីស្លាប់ទាំងអស់នោះនៅជាមខ្ញុំថ្មីថ្មីនេះគេធ្លាប់មកទេធ្លាប់មកគេថាអ្នកទាំងពីរទៅយកស្មៅទឹបឲ្យអ្នកទាំងពីរទៅចុះខ្ញុំគ្រាន់តែដណ្ដើមយកស្មៅទឹបពីដៃអ្នកទាំងពីរមករួចប្រគល់ឲ្យគេទើបគេដោះលែងខ្ញុំឲ្យទៅប្អូនប្រុសរបស់ខ្ញុំគេក៏ហាក់លោកប្រមាណដងទៅហើយនេះជាសម្ដីគេទៀតណាដូច្នេះសូមអ្នកនាងឈិនឲ្យនឹងអ្នកប្រុសនឹងជួយខ្ញុំឲ្យទៅប្អូនប្រុសរបស់ខ្ញុំផងពេលដែលខ្ញុំចេញទៅក្រៅខ្ញុំនឹងទទួលទោសចំពោះមុខច្បាប់ឲ្យចុកនឹងទទួលខុសត្រូវមុខចំនួនគ្រួសារខ្ញុំដើម្បីឲ្យពុកខ្ញុំបានស្ងប់ចិត្តពេលនេះនឹងកាប់បញ្អស់ហើយខ្ញុំនាំអ្នកទាំងពីរចេញទៅក្រៅសិនដាប់ឈើនេះខ្ញុំជាអ្នកដាប់ផ្លូវនេះខ្ញុំជាអ្នកត្រួសត្រាយចង់ឆ្លងកាត់ផ្លូវនេះត្រូវតែឲ្យប្រាក់អ្នកទាំងពីរចាំបាច់រងតែតឹងធ្វើអីប្រាប់បំណងសងប្រាក់សម្រាប់មនុស្សសងជីវិតផលកម្មថ្ងៃមុខសងថ្ងៃនេះកុំនោមមានហេតុបំណងមានម្ចាស់អ្នកផ្សេងកុំលូកដៃឆាប់ថយចេញរស់ហ៊ីលែងមានទៀតហើយមើលក្នុងរូបកំនូទៅសានពូលែងមានទៀតហើយគេលែងគុំគួនទៀតហើយអ្នកទាំងពីរនៅមានអ្វីត្រូវត្រៀមទៀតអញ្ចឹងអ្នកទាំងពីរសម្រាប់គេបានប្រយោជន៍ស្អីទៅសម្រាប់គេក៏អ្នកទាំងពីរនៅជាប់ឃុំក្នុងរូបកំនូដែរប៉ូលីសល្ងងខ្លៅបំផ្លាញអ្នកទាំងអស់គ្នាជាតិនេះមានកម្មធ្ងន់ណាស់ជាតិក្រោយសងវិញសំដាញ់ចេញទៅជាបាងទទួលជ័យជំនះត្រឡប់មកវិញ
ទូលបង្គំធៀមសិយាជឿនដំណាក់ខាងក្រោយត្រៀមស្រាទូលបង្គំធៀមសិយាជឿនដំណាក់ខាងក្រោយត្រៀមស្រាទូលបង្គំធៀមសិយាជឿនសានពុអ្នកផឹកមានបំណងផឹកឲ្យស្រវឹងហោះជួលក្នុងគំនូជួលស្ដាច់ត្រាញ់ពេលភ្ញាក់ពីយល់សពទើបដឹងថា10ឆ្នាំកន្លងផុតទៅហើយអត់ប្រយោជន៍ទេនេះជាស្មារតីមនុស្សស្លាប់រួចឡើងវិញអើខុងខុងមេកាខុងខុងអាយនៅខ្លួនហើយអាយអូយអាយអយហើយពូកលែងធំទៀតដែរពូស្អីថ្ងៃមុនពូយកប្រជញ្ញគ្នាជាមួយនឹងឡោះហើយនៅស្ពានដង្ហើមធំអាយលេបយកចំហាយធាតុល្អរួចហើយក៏សន្លប់ចំណែកពូរបស់អាយក៏ស្រាប់តែធំឡើងទៅខ្ញុំពិតជាមិនចាំទេខ្ញុំយល់ថាជីស៊ីគេមានចេតនាប្រកលចំហាយធាតុល្អតើឯងលោកជីស៊ីជីស៊ីជីស៊ីពេលនេះហ៊ុនអើយ៉ាងម៉េចហើយពេលនេះជូហូស៊ីងនៅក្នុងដៃហ៊ុនអើហ៊ុនអើក៏រកឃើញមនុស្សម្នាក់ដែលស្តៀងនឹងសត្វស៊ីយូសាប់គ្រាន់តែមិនទាន់ដឹងខ្លួនឡើងវិញតើការពារម្នាក់នេះបានល្អបើមានគេប្រាស់ល្បិចអីដាក់គឺត្រូវតែចាប់ជាតិម្ដងទៀតបើចង់ឲ្យគេដឹងខ្លួនវិញរងចាំហោចណាស់20ឆ្នាំឥឡូវសត្វបង្កាត់យូសបជាតិដឹងខ្លួនវិញហើយពួកយើងមិនអាចរងចាំច្រើននោះទេអញ្ចេះចុះអញទៅហៅហ៊ុនអើត្រឡប់មកវិញហើយនាំម្នាក់នោះមកជាមួយគ្នាយើងមិនជឿថាឡោះហើយហ៊ានវាយលោកចុះអារម្មណ៍ហូច្បងនឹងហ៊ុនអើរបួសទាំងសងខាងដល់ពេលនោះមានតែគ្រូយ៉ាងសេងទេដែលចំណេញបើសិនជារកឃើញគេបានឆាប់ជាការល្អណាស់សັດស៊ីយល់សពដឹងខ្លួនវានឹងបំផ្លាញពិភពលោកទាំងមូលត្បិតតែវាជាវាសនារបស់យើងតែយ៉ាងណាយើងក៏ចង់សាកល្បងបន្តិចផ្លាស់ប្ដូរវាសនាសាក់លោមើលអ
នបងហ៊ុនយ៉ាងមិនដឹងនិយាយមួយមួយអារ៉ាំហូសេងអារ៉ាំហូសេងបាក់ទ្វាប៉ាត់មែនណាខ្ញុំលឺមនុស្សនៅជើងភ្នំនិយាយព្រឹកនេះមានមនុស្សជាច្រើនឡើងទៅលើភ្នំនេះចង់ត្រឡប់ទៅវិញដែរទីឆ្លៀតពេលសួរថាមិនបានជាខំខំស្រឡប់ហើយពូធំអ្នកមិនដឹងទេអារ៉ាំហូសេងមានបញ្ហាគឺដោយសារប្រតិចារទី2ខົບកាត់នឹងគ្រូយ៉ាងសិញអ្នកគ្រូខ្ញុំមិនតាន់ស្លាប់ទេគ្រាន់តែត្រូវពួកគេយកទៅខំប៉ុណ្ណោះប៉ាត់មែនណាគឺអ្នកគ្រូតើនិយាយប្រាប់ខ្ញុំដំបងខ្ញុំគិតថាពេលជួយខំខំដឹងខ្លួនហើយតើបតែជួយអ្នកគ្រូតាមរកស្មានថាពេលនេះគាត់គាត់ធ្វើយ៉ាងម៉េចទៅឡោះទៅមិនដឹងថាអ្នកដែលគ្រប់គ្រងអារ៉ាំនោះគឺជាប្រតិចារទី2ឬមួយក៏ជាអ្នកគ្រូទេយល់ល្អនៅស្ងៀមចាំមើលគេនាងរងចាំគេចុះពីលើភ្នំតរូននាងទៅព្រះគ្រូព្រះគ្រូជួយផងជួយអគឺអាចទៅបានពួកឯងជួយថែទាំព្រះគ្រូទើបយើងអាចសន្សំកម្លាំងបានស្ដាប់សាស្ត្រនៃសាស្ត្រស្ដាប់វិជ្ជារបស់ខ្ញុំនេះភ្នំនេះទឹកបញ្ចេញមហិទ្ធិជាមួយគ្នាស្ដាប់វិជ្ជារបស់ខ្ញុំបង្ហាញខ្លួនមកគល4ខត់គេទៅມັນកំដរពួកឯងទេខុងខុងអញមានគ្រោះថ្នាក់ដែរទេអញទេហេតុអីទៅពេលប្រុសខ្ញុំដឹងពីសារដាស់របស់គេហើយនេះចង់និយាយថាខុងខុងដូចជាខ្ញុំអញ្ចឹងសុទ្ធតែជាសត្វបិសាចចាប់ជាតិបើតាមសម្ដីអ្នកគ្រូមីងមានដសារតែសត្វស៊ីយស័ពហើយនោះគឺជាសត្វស៊ីយស័ពគ្រូយ៉ាងសិញរាប់រយឆ្នាំមកនេះចេះតែចំទាស់ជាមួយអារ៉ាំហូសិញពួកគេក៏តែមានសត្វទេពរបស់ខ្លួនមិនអាចទ្រុយទេពិតជាមិនអាចទេតាមពិតពេលដំបូងខ្ញុំក៏មិនយល់ដែរជីស៊ឺហាត់អីលុបចូលជីស៊ឺថាងមកតែពេលនេះគេបានដឹងពីសារម្ដាររបស់ខុងខុងបាត់ទៅហើយនាងចង់បាននេះថាខុងខុងគឺជាប្រគ្រូរបស់ជីស៊ឺគឺមានហាត់ផលនឹងអញ្ចឹងតាគេមានគ្រោះថ្នាក់ដែរទេបើតាមតង្វើរបស់ជីស៊ឺគួរតែមិនអាចទេអោះប្រសើរណាស់ប្រសើរណាស់ប្រសើរណាស់បន្តទៀតខ្ញុំនឹងប្រាប់ចម្លើយលោកបន្តមកពួកយើងទាំងពីរអ្នកនិយាយស្រាប់គ្នាស្គាល់ប៉ិនខ្លាញ់
มันมันคันนะที่ฮัยยาไม่นี่คือทลองไปสลับมันจะมาที่ตาปุยยังจังเกให้ฉับล้างมาเวงมาเนี่ยนี่ครูถนัดนะฉับล้างมาเวงมาเนี่ยนี่กำเตอไอ้ครูถนัดนะក្រមីងហើយអបអសាទរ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 ជួយហូបទៅកប់អៀតក្បាក់អេលោកម្ចាស់លោកម្ចាស់ឆាប់ឆាប់ទៅหาគ្រូពេទ្យឆាប់ទៅหาគ្រូពេទ្យអូនមិនអីទេមិនអីទេលីថាអ្នកទាំងពីរគឺបានព្យាបាលលាលីខ្ញុំអរគុណហើយប្រាក់បន្តិចបន្តួចទុកជាការអរគុណអ្នកប្រុសគឺជាម្ចាស់របស់ភូមិគ្រឹះប៉ិនគ្មានតិចមែនទេមកកសោយខ្លាំងម្ល៉េះព្រះគ្រូបើព្រះគ្រូនៅទៅតឹងវិញបែបនេះខ្ញុំមានតែធ្វើតែមកខំចិត្ត